ទាំងអស់គ្នាថ្ងៃនេះអ្នកលក់ចង់មកលក់ជាមួយនឹង iPhone 11 ធម្មតាបាទគឺមានបកតូនជីនឹង 128G ចំពោះថ្លៃរបស់កែវិញគឺត្រឹមតែ259ដុល្លារដល់289ដុល្លារទេអញ្ចឹងបើសិនជាបងបងចង់បានមកទៅការឆាតទៅភេអេត Telegram ឬទៅបណ្ដាទីតាំងហាងតក៏បានដែរសម្រាប់ទីតាំងហាងគឺនៅលើផ្លូវទី14កែនាំសាកាប់កោចិត្តមានអាយក្រេអូតុកនេះយើងគឺមិនមែនលក់តែមកត្រីទេបងបងមានលក់ iPhone 2ត្រីទៀតដល់ត្រីខ្ពស់ iPad MacBook ឬអាស៊ីត្រីខ្ពស់តែម្ដងតុកនេះយើងផ្ដល់តែទំនុកចិត្តទំនុកខុសត្រូវនឹងភាពស្មោះត្រង់អស់ត្រង់